បាននេះភ័យហើយសកម្មភាពដឹកចិនជូនបាត់ល្មើសព្រៃឈើក្នុងខេត្តមណ្ឌលគិរីចាប់បដើមក៏ក្រឡេកទៀតហើយភីបល្អអត់ខចរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ បົດល្មើសព្រៃឈើក្នុងខេត្តមណ្ឌលគិរីចាប់បដើមឡើងកក្រើកទៀតហើយជាក់ស្ដែងកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020មានមេឈមួនធំរុកស៊ីឈើដុសលាយក្នុងភូមិ105ទឹកដីខេត្តក្រចេះបានធ្វើសកម្មភាពដឹកជញ្ជូនឈើគ្មានច្បាប់អនុញ្ញាតរុកស៊ីយ៉ាងអនាធបត័យគណៈដែលប្រជាពលរដ្ឋលើកឡើងថាអ្នកឃុបឃិតបានបោកបាយគឺជាមន្ត្រី PM មួយរូបបាទតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាក្រុមឈមួនឈើទាំងនោះបានធ្វើសកម្មភាពដឹកជញ្ជូន យ៉ាងអាណាថាបតីចេញពីដែនចម្រោកសັດព្រៃភ្នំព្រៃតាមច្រកភូមិខ្លොយក្នុងទឹកដីខេត្តមណ្ឌលគិរីដែលរួមមានទី1ឈ្មោះរៀមទី2ឈ្មោះ ញ៉ော့នឹងទី3ឈ្មោះអឹមដោយអ្នកខុបខិតបោកដៃគឺមន្ត្រី PM ឈ្មោះជាវណ្ណឲ្យបាត់ល្មើសចេញយ៉ាងរលូនបើតាមការបកស្រាយពីប្រជាពលរដ្ឋនោះនៅភូមិ105ឃុំថ្មីស្រុកចិត្តបរិយខេត្តកោចេះបានឲ្យដឹងថាឈ្មោះរៀមជាអ្នកកាងឈើចេញពីដែនចម្រោកសัตว์ប្រីភ្នំព្រិចតាមច្រកភ្នំខ្លយក្នុងទឹកដីខេត្តមណ្ឌលគិរីដោយបានបង្កប់ឲ្យម្ចាស់ម៉ាស៊ីនត្រង់ត្រីណឺរ A ឈើបងលុយក្នុងមួយគ្រឿងចំនួនជាង 3លានរៀលយកទៅឲ្យឈ្មោះជាវណ្ណៈពេមខេតមណ្ឌលគិរីដែលកំពុងឈរជើងនៅក្នុងទឹកដីក្រមហ៊ុនមូរីបាយត្រង់ចំណុចផ្លូវចូលភូមិសណ្ដាយជុំវិញករណីខាងលើនេះប្រជាពលរដ្ឋសូមអេដមស្វាយចំៀងអភិបាលនៃគណៈអភិបាលខេតមណ្ឌលគិរីមេត្តាចាត់វិធានការលើមន្ត្រីបដិឋានខេតផងទៀនខ្ញុំបាទកៅរដ្ឋាពីទូរទស្សន៍អនឡាញ THN តារីគួរគីជាមសាវលឿនខ្លួនទីរក់និងកូម៉ា